នៅកដៅដួងឆាយចែងលិខិតសំទោសមួយនេះបន្តទៅកាន់អាយដាមមួយរូបបន្តពីសាងកំហរដល់ធំបងប្អូនជាទីគោរពរាប់អានលោកដួងឆាយនៅពេលថ្មីថ្មីនេះលោកបានចែងលិខិតសំទោសព្រ្លៀមព្រ្លៀមជាមួយនឹងករណីដែលលោកបាននិយាយជ្រលជ្រួចប៉ាស់បលជាមួយនឹងអាយដាមមួយរូបដែលនៅក្នុងនោះផងដែរបន្តពីលោកនិយាយជ្រលជ្រួហើយក៏បានចែងមុខសំទោសវិញដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំង ពេល pon ជាមួយនឹងករណីចេងមកสมទោសជាសាធារណៈចំពោះអាយដាមយូបុនឡេអំពីសំណាក់លោកដួងឆៃនេះបន្ទော်ពីកាលពីថ្ងៃត្រីយប់ថ្ងៃទី16ខែគุมភាឆ្នាំ2022លោកបាននិយាយបះពាល់ងួនធ្ងន់ទៅកាន់អាយដាមយូបុនឡេហើយនៅពេលនោះផងដែរលោកនឹងក៏បានចេងលិខិតភ្លាមៗដើម្បីสมទោសចំពោះកំហុសឆ្គងរបស់ខ្លួនដែលបានធ្វើ នឹងនិយាយទៅប៉ះពាល់ដល់លោកយ៉ាងខ្លាំងនោះក្រោយពីមានការ live វីដេអូនិយាយបកស្រាយតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook កាលពីយប់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2022កន្លងទៅអំពីរឿងរ៉ាវมันល្អមួយចំនួនដែលបានកើតមានឡើងចំពោះក្រុមគ្រួសារខ្លួនហើយមានការប៉ះពាល់ដល់កិត្តិយសរបស់ឯកឧត្តមយូប៊ុនលេងនៅពេលនោះផងដែរនៅល្ងាចថ្ងៃទី17ខែកុម្ភៈឆ្នាំ2022 លោកដួងឆៃបានចែងលិខិតសុំទោសអាយដាមយូបុនឡេងជាសាធារណៈរួចផងដែរនៅក្នុងលិខិតសុំទោសជាសាធារណៈដែលលោកដួងឆៃបានបង្ហោះនោះមានខ្លឹមសារដូចនេះថាសូមគោរពជូនអាយដាមយូបុនឡេងអនុប្រធានតុលាការកំពូលសូមទានជ្រាបយោងតាមកម្មវត្ថុខ្ញុំបាទសូមអភ័យទោសជាសាធារណៈចំពោះអាយដាមយូបុនឡេង ដែលជាអនុប្រធានតុលាការកម្ពុជាអតីតជាប្រធានសាលាឧទ្ធរភ្នំពេញយងទៅតាមវីដេអូឃ្លីបខ្លីនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ផេកដែលមានឈ្មោះថាដួងឆាយដែលបានផ្សាយកាលពីយប់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2022កន្លងទៅនៅវេលាម៉ោង8:45នាទីយប់តបតាមកម្មវត្ថុនឹងចោះបើយងទៅតាមខ្ញុំបាទនឹងបានសូមខន្តីអភ័យទោស ជាសាធារណជនចំពោះឯកឧត្តមយូប៊ុនឡេងអនុប្រធានតុលាការកំពូលនោះដោយសារតែកាលពីយប់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2022នេះវេលាម៉ោង8:45នាទីខ្ញុំបាទនឹងបានធ្វើការនិយាយបកស្រាយតាមបណ្ដាញទំនាក់ទំនងសង្គម Facebook អំពីរឿងរ៉ាវមិនល្អមួយចំនួនដែលបានកើតឡើងចំពោះក្រុមគ្រួសារខ្ញុំបាទនៅពេលកន្លងមកហើយនយ ចេតនានៃការបកស្រាយរឿងរ៉ាវនឹងទាំងអស់នោះគឺមានកលបំណងតែមួយគោលគឺចង់ឲ្យបងប្អូនមហាជនក៏ដូចជាស្ថាប័នផ្សេងផ្សេងថ្នាក់ដឹកនាំជាន់ខ្ពស់និងថ្នាក់ដឹកនាំបានជ្រាបអំពីអ្វីដែលជាដើមចោមដែលនាំឲ្យមានការបែកបាក់ផ្ទៃក្នុងក្នុងក្រុមគ្រួសាររបស់ខ្ញុំបាទនៅពេលកន្លងមកអគ្គឯកឧត្តមជាទីគោរពដ៏ខ្ពង់ខ្ពស់ ក្របពីការនិយាយបោកប្រឆាំងរបស់ខ្ញុំចប់សពគ្រប់ខ្ញុំបាននឹងមានការសោកស្ដាយជាពន់ពេកដោយសារតែការបោកប្រឆាំងរបស់ខ្ញុំបាទបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់អាយ៉ាដំដែលជាបុគ្គលម្នាក់មានចេតនាល្អនឹងខំចំណាយពេលវេលាដ៏មានតម្លៃនឹងធ្លាប់បានប្រៀនប្រដៅណែនាំជួយសម្រាប់សម្រួលផ្សះផ្សាននៅក្នុងវិវិតគ្រួសាររបស់ខ្ញុំបាទនេះពេកក៏ឡងទៅកត្តាទាំងនេះខ្ញុំបាទ គឺมันគួរមានការយល់ច្រឡំឬក៏ភាន់ផាំងក្តាប់សាច់រឿងมันបានច្បាស់លាស់ចំពោះចំណុចនេះនិឝយខុសនឹងมันបានពិចារណាដោយសារតែអារម្មណ៍របស់ខ្ញុំបាទស្មុគស្មាញនឹងមានរឿងរាយច្រើនទាំងរឿងខ្លួនឯងផ្ទាល់នឹងរឿងក្រុមគ្រួសារទាំងមូលនឹងរឿងការរកស៊ីឡានឹងបានទម្លាក់មកលើខ្ញុំបាទដែលជាកូនប្រុសច្បងនៅក្នុងក្រុមគ្រួសារដូច្នេះហើយបានជាខ្ញុំបាទនឹងនិឝយ តៅហៃនឹងមានផលប៉ះពាល់ដល់កិត្តិយសអាយដាមយ៉ាងធ្ងន់ធ្ងរដោយមិនមានការតាំងចិត្តយ៉ាងដូច្នោះដែរក្រុមហេតផាល់ដូចបានជម្រាបជូនខាងលើនេះខ្ញុំបាទនឹងសូមធ្វើការសុំទោសចំពោះអាយដាមនៅកំហុសដែលខ្ញុំបាទនឹងបាននិយាយកាលពីយប់មិញដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអាយដាមទាំងរឿងរ៉ាវពិតនឹងមិនមែនដូច្នោះឡើយ ខ្ញុំសង្ឃឹមយ៉ាងមុតមមថាឯកឧត្តមនឹងទទួលការសុំទោសអំពីសំណាក់ខ្ញុំបាទហើយលើកលែងទោសឲ្យខ្ញុំបាទរង់កុំហោះខុសឆ្គងទាំងឡាយដែលនិយាយទៅជ្រុលជ្រួនឹងខុសពីការបើកការពីយុបថ្ងៃទី16ខែកុម្ភៈឆ្នាំ2022កន្លងទៅនេះខ្ញុំបាទសូមសន្យាថានឹងមិនមានករណីបែបនេះកើតឡើងចម្បោះឯកឧត្តមទីឡាយនឹងសូមឯកឧត្តមមេត្តាទទួលនៅការគោរពដោះខ្ពង់ខ្ពស់អំពីខ្ញុំបាទ នេះជាការលើកឡើងរបស់លោកดวงឆៃដូចនៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like